បាទជំរាបសួរក៏ដូចជាសួស្តីដល់បងប្អូនទាំងគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីជាមួយខ្ញុំក្នុងថ្ងៃនេះផងដែរបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំចង់បង្ហាញពីគន្លឹះមួយនៅក្នុងការដែលយើងដាក់ animation អក្សររត់នៅលើវីដេអូរបស់យើងងាយស្រួលហើយលឿននៅក្នុងកម្មវិធី Power Director ដែលនៅក្នុងឆ្នាំ2023នេះគឺវាធ្វើការអាប់ដេតថ្មីអញ្ចឹងវាមានមុខងារច្រើនហើយសម្បូរបែបច្រើនមែនទែនហើយវាប្រាប់ភាពងាយស្រួលដល់បងប្អូនក្នុងការធ្វើកាត់តវីដេអូដូចជា animation ផ្សេងៗអីគឺវាមាន template ឬក៏មាន effect ឲ្យយើងមកស្រាប់ស្រួលអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញពីវិធីសាស្ត្រក្នុងការដែលយើងដាក់ animation អក្សររត់នៅលើវីដេអូរបស់យើងងាយនៅក្នុងកម្មវិធី Power Director បាទអញ្ចឹងឥឡូវជាដំបូងយើងចូលនៅក្នុងកម្មវិធី Power Director ទាំងអស់គ្នាអញ្ចឹងយើងអាច create new project មួយមកហើយបងប្អូនអាចទៅរើសអក្សរឬក៏រើសអីខ្លីបន្តិចសិនមកហើយតបមកទៀតអីដែលយើងត្រូវធ្វើគឺយើងចុចកន្លែងតាច់ហើយយើងអាចជ្រើសរើស colorful ក៏បានឧទាហរណ៍ថាខ្ញុំជ្រើសរើសយកមួយនេះអូខេបន្ទាប់មកយើង edit text មកហើយយើងអាចវាយពាក្យថា please have to subscribe my channel អូខេបាទអញ្ចឹងបន្ទាប់ពីយើងដាក់អញ្ចឹងហើយតើបងប្អូនធ្វើមិនដើម្បីយើងអាចដាក់animation ឲ្យវារត់អក្សរនៅលើវីដេអូនឹងបានអញ្ចឹងនៅក្នុងកម្មវិធី Power Director នេះគឺវាមានមុខងារមួយanimation ហ្នឹងគឺវាឲ្យយើងស្រាប់ដើម្បីដោះស្រាយបញ្ហាបងប្អូនដើម្បីកុំឲ្យយើងពិបាកក្នុងការដែលយើងត្រូវចំណាយពេលដាក់ key frame មួយអញ្ចឹងណាអញ្ចឹងឥឡូវយើងនឹងចូលទៅក្នុង animation តោះមកបងប្អូនរើសកន្លែង in animation នេះមកអញ្ចឹងវានឹងឃើញanimation ច្រើនមែនតើនៅក្នុងកម្មវិធីហ្នឹងដែលវាមានស្រាប់ឲ្យយើងអញ្ចឹងបងប្អូនអូសមកហើយរកមើលពាក្យមួយដែលគេដាក់ថា scroll left បាទយើងចុចកន្លែងហ្នឹងមកបាទគាត់តែយើងចុចកន្លែងហ្នឹងភ្លាមគឺអក្សរហ្នឹងវានឹង scroll ពីឆ្វេងមកស្ដាំឲ្យយើងភ្លាមបាទហើយវារត់ឲ្យយើងភ្លាមហ្មងយើងអត់ចាំបាច់ចំណាយពេលទៅដាក់ key frame មួយទេបាទឥឡូវខ្ញុំដាក់ឲ្យបងប្អូនមើលម្ដងទៀតបាទអញ្ចឹងយើងឃើញថាវារៀងលឿនបន្តិចអញ្ចឹងបងប្អូនគ្រាន់តែទាញវាឲ្យវែងបន្តិចមកអូខេឥឡូវកុំវែងពេកវែងនេះបានហើយឬក៏យើងអាចបើសិនជាវានៅតែលឿនបងប្អូនអាចបន្ថែមវីដេអូឬក៏ទាញវាឲ្យវែងជាងនឹងទៀតមកបាទអញ្ចឹងនៅពេលដែលខ្ញុំទាញវារៀងវែងជាងហ្នឹងគឺអក្សរវានឹងលោតមកមួយរៀងយឺតជាងមុនបន្តិចបាទអញ្ចឹងកន្លែងនេះគឺវាងាយស្រួលមែនតើវាដោះស្រាយបញ្ហាបងប្អូនបានក្នុងពេលដែលបងប្អូនចង់ដាក់animation អក្សររត់នៅលើវីដេអូប៉ុន្តែយើងអត់ចាំបាច់ចំណាយពេលនៅក្នុងការដាក់ key frame ទេគឺវាមាន animation ឲ្យយើងមកស្រាប់មកគឺគាត់ដែលយើងចុចមួយមកគឺវាលោតអូតូខ្លួនឯងមកបាទហើយ style animation អក្សរនេះគឺវាមានច្រើនស្អាតច្រើនមែនតើឥឡូវបងប្អូនអាចធ្វើការសាកល្បង play ម្ដងទៀតបានបាទអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំមានការចែករំលែកខ្លីត្រឹមតែប៉ុណ្្នឹងទេសម្រាប់ជាកន្លឹះមួយសម្រាប់បងប្អូនដែលគាត់មានចម្ងល់នៅក្នុងការដែលគាត់ចង់ដាក់ animation អក្សររត់នៅលើវីដេអូរបស់គាត់ប៉ុន្តែគាត់អត់ចេះដាក់ដោយសារតែពីមុនយើងត្រូវការដាក់ key frame សេរីវាមួយទៅយើងអាចឲ្យវារត់បានឥឡូវយកឧទាហរណ៍ខ្ញុំនឹងសាក់លបងដាក់ key frame ឲ្យបងប្អូនមើលនៅក្នុងវីដេអូនេះផងដែរបាទឥឡូវយើងអាចឥឡូវខ្ញុំនឹងដក animation នេះចេញវិញបាទតបមកខ្ញុំចង់ឲ្យវារត់ពីឆ្វេងមកស្ដាំដូចគ្នាអញ្ចឹងខ្ញុំគ្រាន់ចុចកន្លែង key ចឹងខ្ញុំអូសវាមកខាង key នេះសិនអូខេតបមកខ្ញុំចុច key frame មួយយើងអាចបូក key frame មួយទៅហើយយើង scroll វាមកដល់ខាងចុងនេះវិញហើយបងប្អូន
Facebook keyframe មួយហើយបងប្អូនអូសវាពីឆ្វេងមកស្ដាំវិញបាទអូអក្សរហ្នឹងពីឆ្វេងមកស្ដាំអូសវារហូតតទៅដល់ចុងម្ខាងទៀតអូខេឥឡូវយើងប៉ុណ្្នឹងហើយឥឡូវយើងសាក់ play យើងសាក់ play បាទអញ្ចឹងនៅកន្លែងនេះគឺយើងអាចដាក់បានដូចគ្នាគឺវាជួយនិយាយទៅវាមានលក្ខណៈល្អមកបែបម្នាក់ទេគឺអាស្រ័យទៅលើយើងចង់ធ្វើមួយណាលឿនយើងរើសយកមួយហ្នឹងទៅអញ្ចឹងខ្ញុំថ្ងៃហ្នឹងគឺខ្ញុំមានខ្លីត្រឹមតែប៉ុណ្្នឹងទេមានពីររបៀបគឺទីមួយយើងមាន animation ស្រាប់ហើយមួយទៀតគឺយើងត្រូវតែ set keyframe ដើម្បីឲ្យវារត់នៅលើវីដេអូរបស់យើងអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានខ្លីខ្លីក្នុងការចែករំលែកទៅកាន់បងប្អូនអរគ្នាត្រឹមតែប៉ុណ្្នឹងអញ្ចឹងអរគុណច្រើនហើយសម្រាប់បងប្អូនដែលគាត់អត់តបានចុច like ឬក៏ follow page ទេសូមជួយចុច like follow page របស់ខ្ញុំម្នាក់មួយក៏ដូចជាជួយ subscribe នៅ YouTube channel របស់ខ្ញុំម្នាក់មួយផងដែរបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ